Hey, you. You ate chicken nugget. They put you on. សម្រាប់នៅតែស្រស់ស្អាតជួមុខដដែលហិនចាន់នៃរនបានលួចប្រាំទៅដល់បងប្អូនទាំងអស់គ្នាពីរបៀបថែរក្សាខ្លួនឲ្យនៅក្មេងជាងវ័យនិងស្រស់ស្អាតឆ្នាំស្ទិនអាមក៏ដូចជាផេកស៊ូញូនឹងធ្វើការលោកអត់ប្រុសមីនីដោយតែប្រិមត្តបានដឹងរួចទៅហើយថារយៈពេលជាង10ឆ្នាំទៅហើយដែលតារាស្រីហិនចាន់នៃរនបានប្រឡូកនៅក្នុងវិស័យសិល្បៈដោយចាប់លើអាជីពជាតារាសម្ដែងនិងអាជីពជាពិធីការនីរហូតទទួលបានការគ្រប់គ្រងពីមហាជនឡើងភ្លុកទឹ